មានភ័ក្រគ្រប់គ្នាខ្វល់ចិត្តតែរឿងអត់សង្សារចំណែកខ្ញុំវិញណាខ្វល់តែរឿងអត់លុយចាយដេកដើរកិនមួយថ្ងៃមួយថ្ងៃមិនដែលសប្បាយគិតពេលឡើងស្គមកាយសង្វាត់ដោយកាយចាញ់ជិកពេលមានលុយចាយវាមិនដែលចេះសំចៃតាំងដល់ពីដាច់ចៃធ្វើឯងអង្គុយយំយែកនាងនីអងៀងនោះក៏អស់គ្រប់ណែកទប់អារម្មណ៍មិនស្រែកខំប្រឹងដាស់លែងឲ្យបានធូរទាញម៉ូតូជិះឲ្យវាស្រឡះមុខមាត់ជិះបានប៉ុន្មានម៉ែត្រមេចាប់ដើមធ្លាក់លៀងមកឈឺឈឺទៅមុខមិនរួញបងក្រោយបែកកណ្ដាលកោត្រឹមមិនដាម៉ូតូទាំងនៅក្នុងខ្លួនគ្មានមួយរៀលមានអ្វីឈឺចាំជាងពេលអត់លុយទៀតឡើយវេទនាណាស់លោកអើយយីអូនដាក់អារិយជនមែនប៉ុន្តែអ្នកណាខ្លួនឯងជួយទោះខ្លួនឯងគិតអ្វីមិនវិញលទ្ធផលចុងក្រោយគឺទឹកណែភ័ក្រគ្រប់គ្នាខ្វល់ចិត្តតែរឿងអត់សង្សារចំណែកខ្ញុំវិញណាខ្វល់តែរឿងអត់លុយចាយដេកដើរកិនមួយថ្ងៃមួយថ្ងៃមិនដែលសប្បាយគិតពេលឡើងស្គមកាយសង្វាត់ដោយកាយចាញ់ជិកពេលមានលុយចាយវាមិនដែលចេះសំចៃតាំងដល់ពីដាច់ចៃធ្វើឯងអង្គុយយំយែកញៀងនីអងៀងនោះក៏អារម្មណ៍មិនស្រែកខំប្រឹងដាស់លែងឲ្យបានធូរទាញម៉ូតូជិះឲ្យវាស្រឡះមុខមាត់ជិះបានប៉ុន្មានម៉ែត្រមេចាប់ដើមធ្លាក់ភ្លៀងមកឈឺឈឺទៅមុខមិនរួញបងក្រោយបែកកណ្ដាលកោត្រឹមមិនដាម៉ូតូទាំងនៅក្នុងខ្លួនគ្មានមួយរៀលមានអ្វីឈឺចាំជាងពេលអត់លុយទៀតឡើយវេទនាណាស់លោកអើយអូនដាក់រាជជនមែនបន្តូអ្នកណាខ្លួនឯងជួយទោះខ្លួនឯងគិតអ្វីមិនវិញលទ្ធផលចុងក្រោយគឺទឹកណែទីម៉ូតូជិះឲ្យវាស្រឡះមុខមាត់ជិះបានប៉ុន្មានម៉ែត្រមេចាប់ដើមធ្លាក់ភ្លៀងមកឈឺឈឺទៅមុខមិនរួញ